ងាចហ្នឹងណាខ្ញុំនាំពុកទៅដើរលេងទៅមើល concert ហើយចេញពី concert ពុកចង់នាំចង់នាំទៅទៅមើលស្រី ណែ ស្រី ឈួតមើលឈួតមែន ហើយខ្ញុំ ខ្ញុំមកដូចចាស់ទៅមើលខាងសើហ្នឹងឈួតទេលេងដៃសិន ខ្ញុំពុក លេងដៃសិនពុកមកនៅជាមួយខ្ញុំព្រោះស្ងាត់មាត់ពុកនៅជាមួយអញអត់បានកន្លះខែទេយើងនិយាយគ្នាហើយហើយអញ្ចឹងពុកត្រូវទៅផ្ទះវិញជាមួយអញតោះពុកមកពុកលេងទៅចាំមើលខ្ញុំឲ្យតប៉ែណា លេងអញពួកហែងជុំអញទៅទៀតអញគ្មានកូនទេឆាន់ពួកហែងទេចេញទៅ ពុកពុកនិយាយស្អីគេហ្នឹងពុកប្រែងហី អញគ្មានប្រេះគ្មានប្រាំងអីទេអញដឹងការពិតអស់ហើយពួកហែងយកអញទៅដើម្បីទិញប្រយោជន៍រឿងខ្លួនមែន ពុកពុកអញនិយាយគេហ្នឹងខ្ញុំខ្ញុំមិនបានយកពុកអញជាប្រយោជន៍អីណា អឺអឺត្រូវទេពុកពួកខ្ញុំអឺមិនមិនពួកខ្ញុំទេពុកខ្ញុំខ្ញុំតែឯងទេពុកខ្ញុំស្រឡាញ់ពុកខ្លាំងណាស់ខ្ញុំអត់អត់ល្មើកូនដូចពួកគាត់ទេកូនផ្សេងខ្ញុំដឹងទេតែតែខ្ញុំស្រឡាញ់ពុកខ្លាំងអញ្ចឹងពុកពុកទៅនៅផ្ទះខ្ញុំណាអីវ៉ាន់ផ្ទះខ្ញុំសល់ច្រើនអស់អឺត្រេត្រេផ្ទះខ្ញុំសល់ច្រើនណាពុក ឈួតនេះនិយាយស្អីហ្នឹងពុកខ្ញុំអត់ដឹងថាស្អីគេហ្នឹងណាវាផ្លុំជាពុកឯងមិនខ្លះទេតែខ្ញុំអត់ខ្វល់ទេសំខាន់ណាស់គឺអីដែលខ្ញុំខ្វល់ណាគឺខ្ញុំចង់ឲ្យពុកត្រឡប់ទៅផ្ទះវិញជាមួយខ្ញុំពុកកុំជឿតាមពីណាទាំងអស់ពុកមិនតែកូនពីណានេះក៏កុំជឿពុកជឿតែខ្ញុំបានហើយពុកពុកស្រឡាញ់ខ្ញុំជាងគេស្រឡាញ់ពុកពុកទៅផ្ទះវិញជាមួយខ្ញុំណាពុកខ្ញុំត្រូវការពុកខ្លាំងណាស់ឥឡូវហ្នឹង ហើយការដើម្បីអីដើម្បីយកអញទៅជឿលក់អីបានឯងមែនអាសនាអាវ៉ាន់ម៉ារ៉ាអញជាមុនមិនដឹងជាមានកម្មវិធីអីបានកើតមកមានកូនសិតអនុគតដេរឆានយ៉ាងនេះអញអត់សង្ឃឹមលើពួកឯងរាល់គ្នាណាពួកឯងរាល់គ្នាមិនបានស្គាល់ញ៉ាវ៉ាទេទៅឆាប់ចេញទៅ ពុកពុកកុំធ្វើអញ្ចឹងអពុកពុកជួយខ្ញុំផងអពុកណាខ្ញុំជិះពាក់គេច្រើនណាពុកអើយហើយបាច់ខ្ញុំសោកសក់ច្រើនណាខ្ញុំត្រូវការលុយសងធនាគារពុកពុកមិនជួយខ្ញុំទេខ្ញុំមានលុយណាសងគេអពុក ពុកឥឡូវចេះពុកឥឡូវចែកគ្នាម្នាក់មួយថ្ងៃក៏បានណាពុកតម្លៃម្នាក់មួយថ្ងៃណាព្រោះពុកអីវ៉ាន់ជើងនោះខ្ញុំក៏មកច្រើនណាពុកអស់ឡើងចិត្ត100,000ដុល្លារអញ្ចឹងហើយខ្ញុំត្រូវការពុកទៅជួយឡានខ្ញុំមកពុកទៅជាមួយខ្ញុំណាពុកណា ត្រូវត្រូវពុកអីវ៉ាន់ខ្ញុំមកកំងមកច្រើនណាស់ណាពុកទោះបីអត់ច្រើនដូចពួកគាត់មែនតែខ្ញុំអត់តន់ឲ្យថ្លៃអីវ៉ាន់គេណាពុកពុកជួយខ្ញុំផងណាពុកពុកពុកទៅផ្ទះខ្ញុំណាជួយកូនផងណា លេងអញ ពុក ពួកហែងណាស្ដាប់ឲ្យច្បាស់ហ่ะអាវ៉ាន់ម៉ារ៉ាអាសនាអញចាប់ពីថ្ងៃនេះទៅកាត់កាលហែងចោលហើយ ខ្ញុំខ្ញុំតបពុកឯងណា ស្អីគេឲ្យខ្ញុំផ្ញើលុយទៅបើខ្ញុំប្រាប់ថាអាវ៉ាន់ហ្នឹងឈប់យកឯហ្នឹងហើយលុយដងដល់100,000ដុល្លារណោះខ្ញុំគ្មានលុយផ្ញើទេប្រាប់មេបងឯងអីវ៉ាន់ហ្នឹងបើធ្វើឲ្យធ្វើខ្ញុំអត់យកខ្ញុំ cancel ហើយ ស្អីហ៎បែរនិយាយស្អីហ្នឹងបងឯងតែមិនបើសម្ដែងថោកទៀតឲ្យខ្ញុំអញ្ចឹងឯណាបើសិនជាបងឯងតែផ្ញើលុយមកខ្ញុំទេបងឯងប្រកាសជាមានបញ្ហាជាមួយខ្ញុំខានេះ អត់ចង់ចង់តែខ្វះពីណាគេក៏ខ្វះទៅកុំមកខ្វះពីពួកខ្ញុំព្រោះពួកខ្ញុំថាអត់យកគឺអត់យកហើយមិនមកគម្រាមពួកខ្ញុំទេបានហើយខ្ញុំលែងខ្លាចទេចង់ធ្វើអីធ្វើសាំហ្មងគ្រប់យ៉ាងគឺមកពីអាតាកាចាស់ហ្នឹងបើមិនមកពីអាតាហ្នឹងតាហ្នឹងនៅមួយអញក៏គ្មានរឿងនឹងកាក់ឡើងដែរអូយតែស្ដាយមិនគួរណាកំងបានដល់ថ្នាក់ហ្នឹងសោះអូនអើយកាហ្វេមួយចុំអាតាកាចាស់នេះនៅហ្នឹងឯងនៅរស់ឯងស្មានតែងាប់បាត់អី លីសា